មួយមានម៉ាកូផ្ដល់តម្រុយបាទទៀតហើយបាទថ្ងៃនេះមានពីរគូបាទចាំចែកជូនបងប្អូនបាទគឺការប្រកួតបាទពានកូប៉ាដារ៉េគូទី1បាទយ៉ុងបយប៉ះគ្នាជាមួយនឹងលីយ៉ុនហើយគូទី2នោះគឺបាទហកប៉ះគ្នាជាមួយនឹងរីបាទីតោះបងប្អូនចូលរួមទូទីលេងជាមួយមានអ្នកគ្នាដល់ក្រុមពីរនេះក្រុមណាយកឈ្នះក្រុមណាហើយនឹងស៊ីនេះប្រហែលគ្រាប់គូទី1មានចង់លើកឡើងនោះគឺបាទយ៉ុងបយប៉ះគ្នាជាមួយនឹងលីយ៉ុនគូពីរនេះបងប្អូនចង់លេងមានសំណាងបងប្អូនលេងតែខាងបាទ លីយ៉ុនព្រោះលីយ៉ុនគឺមានភាគរយច្រើនមែនទែនបាទក្នុងការឈ្នះយប់នេះតែយ៉ងបយបាទគឺជាម្ចាស់ទេអញ្ចឹងគូនេះបាទស៊ីមិនអាចស៊ីគ្នាច្រើនទេយ៉ាងច្រើនណាស់អានឹង2-0បាទឬ1 3បាទ3-1អានេះតាម admin បាទទីសកលហើយនឹងគូទី2ផលប៉ះគ្នាជាមួយរីបាទីបាទយប់នេះគឺភាគរយច្រើនណាស់បាទរបស់រីបាទីចឹងក៏បងស្លាញ់តាម admin មានកហ៊ិនទីសកលថាយប់នេះរីបាទីអានឹងស៊ី2-0បាទគូនេះបើលេង under បាទល្អបងប្អូន បាទអញ្ចឹងមានតែពីរគូទេបាទបងប្អូនស្រឡាញ់តាមមានជឿជាក់ថាបាទពីរគូនេះគឺជាតម្រុយល្អបាទសម្រាប់យប់នេះចូលបងប្អូនចង់បានតម្រុយច្រើនបងប្អូនក៏ចុច link ក្រោម profile បងប្អូនក៏ចុច link ក្រោម profile និងចូលក្នុងផ្ទះរបស់មានបាទមានបងប្អូនជាច្រើនចាំដល់តម្រុយគ្នាហើយក៏មានផ្ទាល់បាទចាំដល់តម្រុយដែរបាទហើយមានតែប៉ុណ្្នេះទេបាទបាទជាចុងក្រោយបងប្អូនបាទចូលចិត្តវីដេអូនេះកុំភ្លេចចុច like share follow បើមានកម្លាំងចិត្តបាទធ្វើវីដេអូផ្ដល់តម្រុយបាទសូមអរគុណ។